បាទសូមជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel របស់ខ្ញុំបាទខានចេញវីដេអូជាយូរខែមកហើយប្រហែលជាពុកម៉ែបងប្អូនអត់អឺដូចថាបែកយូរបាត់នៅវីដេអូរបស់ខ្ញុំខានឃើញចេញយូរអញ្ចឹងណាបាទឥឡូវនេះមកវិញហើយបាទពុកម៉ែបងប្អូនអញ្ចឹងសង្ឃឹមថាពុកម៉ែបងប្អូនទាំងអស់គ្នាជួយ Subscribe ដើម្បីទទួលបាននៅវីដេអូប្លែកៗជាចំណេះដឹងបាទភាគច្រើនវីដេអូដែលជាចំណេះដឹងគ្មានពីណាគេចង់មើលទេភាគច្រើនទៅមើលអារូបវីដេអូឯណាវីដេអូណាស្រីស្អាតស្រីរាំឯណាអីចឹងទៅបាទអត់ប្រយោជន៍អីចឹងទៅមើលបានសบายភ្នែកប៉ុន្តែទៅវិញទៅមកសុខភាពសំខាន់ជាងបាទកាលណាតែសុខភាពយើងអន់ហើយចប់ហើយអញ្ចឹងសុខភាពគឺសំខាន់ណាស់បាទអញ្ចឹងយើងគួរតែមើលវីដេអូដែលគេចែកចំណេះដឹងដូចជាសុខភាពដូចជាអីផ្សេងផ្សេងបាទឥឡូវខ្ញុំលើកចំណេះដឹងតាក់ទងទៅនឹងអត្ថប្រយោជន៍នៃផ្លែម្រុំតែផ្លែម្រុំនេះវាមានសារៈសំខាន់អ្វីខ្លះចំពោះសុខភាពមនុស្សយើងជាទូទៅបាទបាទឥឡូវកុំឲ្យខាតពេលយូរយើងមកមើលអត្ថប្រយោជន៍របស់ដើមម្រុំម្ដងបាទបាទដើមម្រុំហ្នឹងវាមានសារៈសំខាន់ជួយប្រព័ន្ធភាពស៊ាំរបស់យើងហ្នឹងដោយសារគ្រាប់របស់វាបាទជួយទៅដល់សុខភាពជាមួយអឺជារួមរបស់លោកអ្នកល្អរៀងរាល់ថ្ងៃបាទដោយសារតែយើងទទួលទានគ្រាប់ម្រុំឬក៏ដើមស្លឹកម្រុំអញ្ចឹងទៅវាអាចជួយដល់ភាពស៊ាំរបស់យើងនិងសុខភាពបាទអ្វីដែលរឹតតែពិសេសនោះគឺវាជួយដល់ការផលិតមេជីវិតទប់ស្កាត់ជំងឺទឹកនោមផ្អែមទប់ស្កាត់ជំងឺមហារីកពោះវៀនធំជំងឺបេះដូងនិងជំងឺជាច្រើនមុខទៀតបាទបាទគ្រាប់ម្រុំវាមានប្រសិទ្ធភាពក្នុងការប្រឆាំងជំងឺមហារីកបាទហើយគ្រាប់ម្រុំក៏ល្បីល្បាញផងដែរវាអាចបញ្ចប់ការបញ្ឈប់ការលូតលាស់កោសិកាមហារីកតាមរយៈការពន្លឿនការសម្លាប់កោសិកាមហារីកទាំងនោះបាទយោងតាមក្រមអ្នកវិទ្យាសាស្ត្រស្រាវជ្រាវការទទួលទានម្សៅគ្រាប់ម្រុំហ្នឹងបាទឬក៏គ្រាប់ម្រុំដែលហាលឲ្យស្ងួតហ្នឹងឬលេបទាំងមូលក៏បានដែរបើមិនយើងមិនយកម្សៅយកមកហូបទេម្សៅគ្រាប់ម្រុំយកមកហូបទេយើងយកផ្លែម្រុំហ្នឹងលេបទាំងមូលក៏បានដែរអាហ្នឹងផ្លែល្វីងល្វីងពុកម៉ែបងប្អូនមានរសជាតិដូចជាមុនដំបូងរាងផ្អែមចុងក្រោយល្វីងហ្នឹងហើយឲ្យបាន3សប្តាហ៍ជាប់គ្នានឹងអាចជួយទប់ស្កាត់ជំងឺមហារីកក្រពះបាទពោះវៀនធំដោយជោគជ័យបាទអញ្ចឹងគ្រាប់ម្រុំនេះគឺមានសពិតប្រសិទ្ធភាពខ្លាំងណាជាឱសថមួយដ៏អស្ចារ្យបាទបើយើងមានដើមម្រុំនៅក្បែរផ្ទះពិតជាអស្ចារ្យមែនដូចជាមានគ្រូពេទ្យមួយនៅក្បែរខ្លួនអញ្ចឹងបាទហើយគ្រាប់ម្រុំហ្នឹងផ្ទុកទៅដោយសារជាតិស័ង្កសីដែលសំខាន់សម្រាប់សម្រួលដល់ការបញ្ចេញអរម៉ូនអាំងស៊ូលីនវាធ្វើឲ្យកាពះឬក៏ពោះវៀនធំរបស់យើងមកជាប្រក្រតីធម្មតាបាទកម្រិតជាតិស្ករក៏រក្សាទុកក្នុងកម្រិតធម្មតាក្នុងខ្លួនឬក៏ក្នុងសរសៃឈាមរបស់យើងដូចគ្នាបាទហេតុដូចនេះហើយការលេបគ្រាប់ម្រុំអាចជួយប្រឆាំងជំងឺទឹកនោមផ្អែមបាទសំខាន់អាចទឹកនោមផ្អែមនោះក៏បានដែរប្រយ័ត្នកាត់ជើងអ្នកនរគ្នាបាទចំណេះដឹងទាំងអស់នេះចែករំលែកទៅគ្នាផងបាទបានយ៉ាងមានប្រសិទ្ធភាពផងហើយគុណសម្បត្តិប្រឆាំងការហើមរបស់គ្រាប់ម្រុំហ្នឹងវាជួយអឺប្រឆាំងការហើមសាច់ហើមអីចឹងទៅជួយបង្ក្រាបការហើមកាត់បន្ថយការឈឺចាប់សន្លាក់និងជួយឲ្យឆាប់ជាពីជំងឺរលាកសន្លាក់យ៉ាលយរបស់គេហើយគ្រាប់ម្រុំនេះដែរបាទវាមានជាតិប្រូតេអ៊ីនដែលជាសារធាតុចិញ្ចឹមសំខាន់បំផុតសម្រាប់បំពេញមុខងាររាងកាយគ្រាប់ម្រុំពោពេញដោយសារធាតុប្រូតេអ៊ីនហេតុដូច្នេះហើយយើងគួរតែបញ្ចូលគ្រាប់ម្រុំក្នុងរបបអាហារប្រចាំថ្ងៃបាទយើងលេបដូចថ្នាំលេបអញ្ចឹងក៏បានដែរបើយើងអាចទ្រាំនឹងភាពល្វីងផនវាអានេះដូចជាមុនដំបូងផ្អែមផ្អែមចុងក្រោយបានល្វីងបាទខ្ញុំធ្លាប់ហូបដែរតាហ្នឹងហើយហើយស្លឹកវាក៏ឆ្ងាញ់យើងយកមកស្លកូស្លអីចូលបញ្ចូលក្នុងរបបអាហារប្រចាំថ្ងៃរបស់យើងយើងយកមកស្រុះហូបទៅទេក៏បានដែរហ្នឹងបាទស្រុះជាអន្លក់ក៏បានដែរគឺខ្ញុំធ្លាប់ហូបអញ្ចឹងបាទហើយគ្រាប់ម្រុំផ្ទុកអាស៊ីតអូលីកជាប្រភេទអាស៊ីតខ្លាញ់ជួយដល់សុខភាពជារួមរបស់យើងដោយសារការប្រភពនៃដោយសារជាប្រភពនៃខ្លាញ់ល្អ គ្រាប់ម្រុំអាចជំនួយខ្លាញ់សត្វដែលយើងទទួលទានសព្វថ្ងៃបាទគ្រាប់ម្រុំដើរតួជាកូលេស្តេរ៉ុលល្អនិងជួយបន្ថយកម្រិតជាតិកូលេស្តេរ៉ុលមិនល្អចេញពីរាងកាយ ជាងនេះទៅទៀតវាអាចទប់ស្កាត់ដំណកឈាមការកកឈាមនិងជួយទប់ស្កាត់មិនឲ្យកើតជំងឺបេះដូងធ្ងន់ធ្ងរនោះឡើយក្រៅពីវីតាមីនជាច្រើនមុខគ្រាប់ម្រុំក៏ផ្ទុកនៅសារធាតុស័ង្កសីកាល់ស្យូមដែកម៉ាញ៉េស្យូមស្ពាន់និងសារធាតុជាច្រើនទៀតជាតិដែកជួយកាត់បន្ថយហានិភ័យនៃការស្លេកស្លាំងកាល់ស្យូមជួយរក្សាធ្មេញនិងឆ្អឹងរឹងមាំរីឯស័ង្កសីជួយសម្រួលការផលិតមេជីវិតឈ្មោលដូច្នេះប្រសិនបើលោកអ្នកចង់ចាប់ផ្ដើមទទួលបានអត្ថប្រយោជន៍អឺដូចបានរៀបរាប់ខាងលើសូមបញ្ចូលគ្រាប់ម្រុំក្នុងរបបអាហាររបស់អ្នកបាទអញ្ចឹងយើងហូបគ្រាប់ម្រុំក៏ដូចជាស្លឹកម្រុំទៅជារៀងរាល់ថ្ងៃឬក៏ប្រចាំឬក៏ពេលពុកម៉ែបងប្អូនដែលនឹកឃើញក៏អាចយកមកហូបបានដែរបាទលោកអ្នកអាចលេបជាគ្រាប់ម្រុំស្ងួត2ឬ3គ្រាប់បាទមុនចូលគេងលេបឲ្យបាន3សប្តាហ៍ជាប់គ្នាពេលភ្ញាក់ឡើងលោកអ្នកនឹងមានអារម្មណ៍មានកម្លាំងប្រឹសដោយសារតែគុណសម្បត្តិរបស់គ្រាប់ម្រុំនឹងឯងហើយវាជួយជំរុញប្រព័ន្ធភាពស៊ាំរបស់យើងនឹងឲ្យមានសុខភាពល្អបាទអញ្ចឹងសូមអរគុណរាល់ការតាមដាននៅការចែករំលែកនៅអត្ថប្រយោជន៍របស់គ្រាប់ម្រុំបាទជួយ Subscribe ម្នាក់មួយផងពុកម៉ែបងប្អូនបាទដើម្បីទទួលបាននៅវីដេអូចំណេះដឹងក៏ដូចជាតកតងនឹងសុខភាពអឺក្រោយៗទៀតបាទអរគុណនិងសូមជម្រាបលា។